បើក Facebook តែតែឃើញចំណុចអវិជ្ជមានរបស់សង្គមហើយក្នុងចិត្តគិតចង់ឲ្យសង្គមល្អតែមិនដូចបំណងចេះតែគិតច្រើនឈានដល់ដំណាក់កាលគេងលក់ឬក៏លក់មិនទៀតលក់អត់គេងមិនទេខ្ញុំអារបៀបបែបហ្នឹងមានណាមានច្រើនណាមិនមែនតែរឿងសង្គមទេសូម្បីតែរឿងបុគ្គលឯកជនដែរគេឲ្យឈ្មោះថាទម្លាប់ក្នុងការគិតដែលអត់ដាច់ស្រេចខ្ញុំអាទម្លាប់ក្នុងការគិតដាច់ស្រេចគេគំថារឿងធំជួនកាលរឿងតូចដែរដូចយើងយកអញ្ញូទៅវាយកង់ឡានខ្ញុំដែរឃើញយកអញ្ញូវាយកង់ឡានហ្នឹងយើងមិនវាយហ្នឹងមិនបែរមុខចេញក្បាលទៅទៅហ្នឹងដៃវាយចឹងដាក់ក្បាលខ្លួនឯងភូភូភូចឹងការគិតបែបមិនដាច់ស្រេចចឹងជាការគិតបែបឡងទៅមុខក្រោយឲ្យទៅដល់មកហ្នឹងគិតទៀតហើយគិតមិនឲ្យស្រេចមកឯងមិនសម្រេចថាអឺចឹងមកអញយកតាមផ្លូវហ្នឹងខាតចំណេញប៉ុណ្ណាដែរអញធ្វើចឹងមកអត់ចឹងឯងហើយមើលតែរៀបសម្រេចដេកហ៎ហើយស្អីឡើងមកទៀតតម្លាប់ក្នុងការគិតម្ដាយស្រេចធម្មតាវិធីជួយសង្គមទោះវាបានផលប៉ុណ្ណាក៏ដោយវាតិចច្រើនយើងគួរទៅជ្រើសផ្លូវមួយជ្រើសវិធីមួយហើយជ្រើសឲ្យល្មមមៀតអាការជ្រើសធំពេកក៏កើតដែរជាធម្មតាតែយើងជ្រើសធំពេកគិតម្ដាយស្រេចទេព្រោះធំហួសមៀតណាកាលណាយើងមៀតតូចហើយយើងជ្រើសការងារធំសមត្ថភាពតិចយើងជ្រើសការងារច្រើនវាអត់ទៅរួចដល់ពេលវាអត់ទៅរួចវាតែសេមរសាមអូធរថាបើយើងចង់ជួយសង្គមព្រោះកដៅហើយរឿងអីមួយយើងចាប់យកជ្រុងណាមួយដែលយើងអាចធ្វើបានបានហើយចាប់តាមយៈធម្មទេសនាឧទោសថាបើជាលោកហ្នឹងហើយទៅជួយរឿងអីបើក្រៅទេសនាបុយលឯណាទៅឆ្កាដៃឆ្កាជើងឡើងតឡាការការពីឯហ្នឹងអញ្ចឹងមានអញ្ញេបុយលមនុស្សចេះគិតថាបើបុយលមនុស្សឲ្យមានគំនិតល្អជាច្រើនទៅវាជាជ្រុងមួយនៃការកែអញ្ចឹងណាវាតោះយើងជ្រើសស្អីមួយឲ្យស្រេចត្រូវនឹងសមត្ថភាពហើយធ្វើវាដដែលឲ្យវាទៅមុខបានវាលែងអាសេមសាមបើយើងអង្គុយតែមើលគ្រប់តែរឿងហ្នឹងតែមានរឿងតែនោះមានរឿងដល់ពេលសភាកិច្ចការយកមកធ្វើវាធំពេកចាប់តែនេះបន្តិចចាប់តែនោះបន្តិចវាបង្កើតជាមូលហេតុធ្វើឲ្យការគិតបាច់ស្រាច់ដល់ពេលអាការគិតបាច់ស្រាច់ហ្នឹងវាតបក្បាលយើងរាល់យប់វាដេកលក់ទេគាត់គិតបាច់ស្រាច់អានោះវាចង់ទៅខ្ញុំជឿទេរឿងតូចដោយរឿងធំប៉ុណ្ណាដោយឲ្យតែយើងទៅឡប់គិតបាច់ស្រាច់ដេកលក់ហើយសម្រាប់ខាងអញ្ចឹងចាញ់ប្រហែលប្រហែលធ្វើរស់ស៊ីអញ្ចឹងមកចង់ជួយសង្គមអញ្ចូលខាងហ្នឹងមកអូថោបើចង់ចូលជួយសង្គមតាមរយៈហេមានឆោខាងរត់អញ្ចូលខាងរត់បើថាប្រឆាំងអញ្ចូលខាងប្រឆាំងអូថោអញ្ចឹងបើឲ្យវាស្រាច់អញ្ចឹងអីឯងតែបើវាមិនស្រាច់ឡងទៅឡងមកអញ្ចឹងថ្ងៃហ្នឹងគិតទៅនឹងត្រែស្អីឡើងមកដល់ទៅនឹងដេកលក់ទៀតហើយស្អីឡើងមកទៅនឹងទៀតស្អីឡើងមកទៅនឹងទៀតគិតបែបឡងឡងដូច្នេះម្ចាស់សំណួរមិនដឹងលឺអត់ម្ចាស់សំណួរជាធម្មតារឿងសង្គមមួយមិនរឿងតូចទេក៏មិនមែនបើថាអាត្មានិយាយចឹងទៅហើយនឹងយើងអាចទៅកែបានទេគ្មានណាកែបានទាំងអស់ហើយមេឃដីមួយណាទូលតែឯងកើតប៉ុន្តែជឿជាក់ថាបើសិនបើយើងជ្រើសរកកិច្ចអីមួយដែលមានទំហំល្មមមាត់ណាហើយធ្វើវាទៅដាក់ចិត្តឲ្យស្រេចថាជ្រើសយកចឹងទៅវាមិនសូវកហល់ហាយទេឧទាហរណ៍ថាបើយើងគិតថាសង្គមយើងវិបត្តិកើតចេញពីវិបត្តិតធិជាហេតុអញ្ចឹងយើងព្យាយាមខ្លាចជាគ្រូខ្លាចជាអ្នកចែកលេខគំនិតខ្លាចជាអ្នកព្យាបាលតធិខ្លាចជាអ្នកព្យាបាលភាពងងរបស់ខ្មែរខ្លាចជាសាស្ត្រាចារ្យខ្លាចជាស្អីក្នុងផ្នែកណាមួយជាបាលយុវជនបានមកក្រុមមកកងតូចបរិទ្ធមានអវិធមយូយូទៅបានច្រើនមានអធិរចឹងបើជ្រើសការងារដាច់ស្រេចចឹងវាមិនសូវខលខាយទេតែបើសិនបើយើងមិនបានចាប់យកជ្រុងណាមួយដាច់ស្រេចហើយអង្គុយតែប្រមូលរឿងដែលបង្កើតឡើងក្នុងសង្គមហើយអត់ដឹងធ្វើអីមុខជាដេកគិតឡងទៅឡងមកហើយហើយដេកមិនលក់នឹងហើយដូច្នេះមានប្រមជ្រើសធ្វើស្អីមួយឲ្យដាច់ស្រេច
ហើយយកវាឲ្យល្មមប្រមាណហើយរីករាយជាមួយផលនៃការធ្វើរបស់ខ្លួនទៅដូចការពយល់មនុស្សអញ្ចឹងបានមួយអីមានអ្នកយល់បានមួយដែរតែស្មារតីរីករាយអ្នកមួយហ្នឹងទៅវាសប្បាយចិត្តដែរមិនយើងនិយាយមកនៅកោមបានមួយណាក៏បានមួយដែរមែនអត់នោះយើងយកត្រឹមមួយទៅកំណត់ផលវាត្រឹមហ្នឹងទៅកុំកំណត់ផលធំពេកបើកំណត់ផលធំទេទៅវាអត់មានរឿងឲ្យសប្បាយចិត្តតែបើកំណត់ផលប៉ុណ្ណឹងអាចសប្បាយចិត្តដែរមួយថ្ងៃបានមួយទេតាមានវិធីអញ្ចឹងមិនដឹងគេញោមណាសួរអីទេនេះឃើញសំណួរមកកណ្ដោញោមកណ្ណាសូមថ្លែងអង្គមសូមសួរថាបារមីតើពាក្យថាបារមីកណ្ណាឃើញគ្រូមន្តអង្គមប្រើពាក្យនេះច្រើនទី2តើធ្វើដូចម្ដេចបច្ចុប្បន្នអ្នកធំមួយចំនួនមានមជ្ឈដ្ឋិជំនឿច្រើនរឿងបារមីអាត្មាបញ្យល់សាប់ឲ្យញោមស្ដាប់ណាបារមីមានន័យថាម៉េចទៅយើងនិយាយសាប់សិនបារមីហ្នឹងមានន័យថាបដិបទាឬខប្រតិបត្តិដែលនាំទៅរកភាពគង់គួរបរមៈណាបរមៈបរមៈហ្នឹងវាថ្លៃថ្លាណាវាប្រសើរណាវាធំណាគោលដៅស្អីមួយដែលវាធំណាប្រយោជន៍ស្អីមួយដែលវាធំណាយើងហៅថាបរមៈឧទោដូចព្រះអញ្ចឹងបងមានគោលដៅថាជួយមនុស្សឲ្យរួចចាក់ទុកទាំងពួងធំហ៎ហើយមនុស្សមានទូចណាជួយទាំងអស់ហ្មងដូច្នេះគោលដៅហ្នឹងវាធំណាកិច្ចការហ្នឹងវាធំណាហៅថាបរមៈដើម្បីបានបរមៈហ្នឹងបានវាតោះតែមានខបាទបាទឈានទៅរកហ្នឹងធ្វើម៉េចឲ្យបានវាត្រូវមានដើមទុនមិនអញ្ចឹងដូច្នេះអាខបាទបាទដែលជាដើមទុនទៅរកបរមៈហ្នឹងហៅថាបារមីវាសាបាលីណាคลายពីបរមៈទៅជាបារមីក្នុងន័យមួយទៀតបារមីហ្នឹងមានន័យថាបដិបទាដែលកំចាត់ដុតបំផ្លាញនៅបាបធម៌ឥឡូវយើងយកទៅន័យមួយទៅកំច្រើនពេកតែមួយហ្នឹងទៅបដិបទាខប្រតិបត្តិកិច្ចការបេសកកម្មភាសាសកលដើម្បីឲ្យបាននៅភាពគង់គួរដើម្បីដល់នៅគោលដៅគង់គួរគេហៅថាបារមីបើយើងគិតន័យហ្នឹងបារមីតែក្នុងរឿងល្អទេមែនអត់បារមីក្នុងរឿងល្អទេឲ្យចូលរត់ខ្មោចចូលខ្មោចចេញស្រែកប្រកាច់ប្រកិនឈួតអលីអលីរវល់ខោលវត្តឲ្យបារមីទេបារមីទងចូលម្ដងលូននឹងដីរួមត្រាតខោមកគេហ្នឹងបារមីទេយកកវត្តកាប់ខ្លួនឯងអានថាអីហ្នឹងបារមីទេអត់ទេដោយមនុស្សគ្រប់ទឹកបើសិនបានចង់ជាបារមីមិនអ្នកជំងឺប៉េរុស៊ីបារមីដែរហើយអាអង្គុយស្រែកគេចងជើងនោះណាពួកមានអីខុសគ្នារូបបារមីទាំងជប់ទាំងថ្ងៃហ្មងស្រែករហូតមិនដឹងទឹះមិនដឹងតវ័នបារមីមិនមែនជាភាពលីលាអញ្ចឹងទេប៉ុន្តែគ្រូមទាំងឡាយហ្នឹងគាត់មិនដឹងជាទាញពាក្យណាយកទៅប្រើគាត់ហ្នឹងមានរិទ្ធមានដែរចេះគាត់យកពាក្យហ្នឹងទៅប្រើតាមពុតមុខលបគាត់ទេញោមអញ្ចឹងញោមមិនខ្ជិលញោមរកស៊ីមុខលបលក់របរលក់អីហ្នឹងទៅជំងឺពីព្រឹកហើយបារមីខ្ជិលដាក់ទៅជើងពៀនទៅគួយទៅថាយទៅបានលុយចូលនេះធម្មតាមុខរបរយើងខ្ជិលយើងត្រូវបំប៉ោងស្អីដែលវាអួតរឹតអួតអីហ្នឹងទៅមានស្អីនៅពីក្រោយមានខ្មោចកាន់មានអ្នកតានៅពីក្រោយខ្នងមានព្រះអង្គគ្រូនេះកាន់អញស្នងអញហ្នឹងទៅមនុស្សវាជឿដល់ពេលមនុស្សដែលកំពុងទៅភ័យស្រីឃ្លានវាត្រូវការទីពឹងជាពិសេសមនុស្សល្ងងមនុស្សកំពុងទៅភ័យកំពុងទៅស្រីកំពុងទៅឃ្លានកំពុងទៅវិបត្តិមនុស្សត្រូវការភាពអក្តៅដូច្នេះគេបដិទ្ធរិទ្ធបដិទ្ធអំណាចហ្នឹងឲ្យអ្នកហ្នឹងវាកក់ក្តៅចិត្តបដិទ្ធដោយតែលោកបក់ផ្លិតហ្នឹងណាអញទៅបីតាដេកទេវតាដាក់មុងឲ្យខ្ញុំមនុស្សស្ដាប់វាអតិចអីអញរកអណ្ដាចឹងយូរហើយណាកំពុងអកុហលកាហាយរឿងទ្រពរឿងសង្គមរឿងរោគរឿងរុកគាដូច្នេះមនុស្សវាហេងហាងខ្ញុំ
ភពមនុស្សមនុស្សកំពុងតែហេងហាងដល់ពេលមនុស្សហេងហាងកុហលខាយក្នុងចិត្តហ្នឹងវាត្រូវការស្អីមួយដែលពិសេសដាក់ទៅវាបានសពយ៉ាងវាកក់ក្ដៅអញ្ចឹងដល់ពេលអញ្ចឹងមនុស្សខូចវាស្ទើរការអញ្ចឹងញោមប្រដិតខ្លួនហ្នឹងទៅប្រដិតថាវាចេះប្រដិតថាញោមអាយុរាប់រយរាប់ពាន់រឹតមើលឃើញដឹងលឺរឿងអីផ្លែផ្លែអញ្ចឹងមកមនុស្សលងងវាកក់ក្ដៅរឿងហ្នឹងដល់ពេលយើងមើលយល់វាគួរទៅវាអង្គុយតែស្ដីថាអង្គុយតែបន្ទោសអញ្ចឹងទៅអញ្ចឹងវាកើតជាភាពកក់ក្ដៅក៏បូជាជាទ្រពជាលុយជាកាក់លែងខ្វល់លែងខ្វាយទៅហាកាក់ដីក៏បានដែរប្រកបទៅណាក៏បានដែរបើឲ្យវាទឹកមិនដីហ្មងអញ្ចឹងបើជាញោមអ្នកសួរថាបារមីហ្នឹងគេប្រើសម្រាប់តែបដិបទាហៅទៅលើវត្តប្រតិបត្តិដើម្បីឈានទៅរកភាពគង់ពោះទេឧទោរិកាចៃទានហ្នឹងដើម្បីខ្លាយជាអ្នកត្រាដឹងវាត្រូវតែចៃលែកអាហ្នឹងវត្តប្រតិបត្តិយល់ហ៎ញោមឲ្យទានឲ្យបាយឲ្យទឹកឲ្យគេឲ្យឯងសារលជាបារមីការបដិញ្ញាក្នុងកុសលធម៌ជាអធិដ្ឋានបារមីសេចក្តីព្យាយាមក្នុងកុសលធម៌ជាវិរិយៈបារមីសេចក្តីអត់ធន់រក្សាកុសលធម៌ជាខន្តីបារមីការរំកល់ចិត្តស្មៅក្នុងការរក្សាសេចក្តីល្អជាឧបេខាបារមីអាចចឹងបានបារមីទានជាបារមីសេចក្តីសិលជាបារមីវិរិយៈជាបារមីខន្តីជាបារមីសច្ចៈជាបារមីការរក្សានូវភាពត្រូវត្រង់ប្រកាន់សច្ចៈវិចារដើម្បីរក្សាកុសលធម៌ជាបារមីបេសកកម្មដើម្បីបាននូវភាពគង់ពោះជាបារមីហើយបើយើងនិយាយជាគតិសង្គមថាបើញោមឃើញស្រុកមានបញ្ហាញោមខំប្រឹងរៀនតាំងចិត្តខ្លាចជាអ្នកប្រាជ្ញមួយកាន់ការងារខ្លាចជាមន្ត្រីនាយករដ្ឋមន្ត្រីឬក៏ខ្លាចជាអ្នកប្រាជ្ញបញ្ញវន្តណាមួយដើម្បីជួយស្រុករាប់ថាជាបារមីបានបើអញ្ចឹងរាប់បានហើយនឹងខ្លាចជាជនមានអត្តពលមួយដើម្បីជ្រងអ្នកទុនជ្រាយអញ្ចឹងណាអានឹងគេថាបេសកកម្មឈានទៅរកភាពគង់ពោះអ្នកអញ្ចឹងទេដែលសងហៅថាអញមានបារមីបើហៅណាបើយើងកុំហៅយ៉ាងហៅយ៉ាងហៅវិញស្រុកឡើយអានេះគ្រាន់ថាបើសិនអ្នកនឹងហៅត្រូវជាងមែនអត់ពួកវាត្រូវណីបើគ្រូម៉ទាំងឡាយគ្មានបារមីអីទេយ៉ាថាទៅអានឹងគេសិល្បៈក្នុងការរកលុយរកកាក់រកមុខរកមាត់រកភាពគ្រប់ត្រូវគេធ្វើអញ្ចឹងតោះនេះខ្ញុំដូច្នេះយើងប្រើបារមីត្រូវអានឹងបើសួរវាបកស្រាយអញ្ចឹងវាមិនមែនបារមីទៅនៅរឿងក្នុងឯងខ្ញុំចង់សួរទៀតទេយើងបញ្ចប់ត្រឹមហ្នឹងឬយ៉ាងមិនយប់ហែចប់ហើយគឺជិះឡានលឿនហ្នឹងអញ្ចឹងបញ្ចប់ត្រឹមហ្នឹងហើយញោមអ្នកមើលតាំងទៅណាអ្នកនៅមើលពេញហ្នឹងយើងបញ្ចប់ដោយសារញោមគាត់ធ្វើដំណើរជិះឡានមួយថ្ងៃហើយនឿយពេកហើយស្អែកត្រូវតទៀតអាត្មារឿងនេះដែរអញ្ចឹងក៏ឡានពោញោមគ្រប់គ្នានៅក្នុងហ្នឹងអ្នកមើលហើយនឹងអ្នកទាំងក្នុងទាំងក្រៅទាំងអស់បញ្ចប់ត្រឹមហ្នឹងចុះ Side.